សម្រាប់សួរអ្នកទាំងអស់គ្នាបាទនឹងគឺជា G អានឹង G ច្អាតបងប្អូនបាទយើងមើលឃើញមានអ្នកមកលួចបេះបងប្អូនណានឹងនៅសកលវិទ្យាល័យដែរខ្ញុំរៀនបាទហើយនៅនឹងវាដោះ G ច្អាតបងប្អូនមើល G ច្អាតល្អណាស្លឹកអលប៉ិនណាណៃបងប្អូនអមមានណាស់បេះហូបទេបងប្អូនណាអានេះអាមកវែងហើយយើងដើរមកខាងនេះទៀតយើងឃើញមានទៀតអត់អូបងណានេះនេះហ្នឹងលបប៉ិនណាណៃបងប្អូនណាអូលាក់ដើមឡើងធំអត់មានណាស់បេះហូបសោះបងប្អូនអើយខ្ញុំក៏ឃើញបេះខ្លាចគេផាកវាដោះនៅក្នុងសួនអញ្ចឹងណាអូវារិចដោះដើរជ្រែកគេជ្រែកឯងបងប្អូនវាដោះនេះវាដោះដោះជ្រែកផ្កាគេហ្មងណាបន្តិចទៀតហ្នឹងគេកោះចោលអស់ហើយបងប្អូនហ្នឹងអាហ្នឹងគឺផ្កាគេខ្ញុំភ្លេចឈ្មោះវាបាត់ហើយនឹងគេហៅផ្កាឲ្យភ្លេចបាត់ហើយបងប្អូនហ្នឹងហើយដើមជីឆ្អាបហ្នឹងស្រុកខ្ញុំគេហៅជីឆ្អាបវាដោះជ្រែកហ្នឹងហ្មងបងហើយបងមើលវាដោះនេះដោះរៀលដោះណាស់ហ៎ក៏ឆ្នាំមុនដោះរៀលដល់ហ្នឹងឯងបងប្អូននេះតាមមុនខ្ញុំឃើញដែរតែវាដោះរៀលដល់ហ្នឹងមែនដែរណាឆ្នាំហ្នឹងដោះរៀលសាហាវហ្មងបងប្អូនហើយស្រួមស្រួលហ្នឹងវាដោះពេញហ្នឹងឯងបងប្អូនហើយស្រុកខ្មែរដាំងប់នៅនេះវិញអត់មានងប់ទៅណាបងប្អូនវាដោះសាហាវហ្មងមួយឆ្នាំអញ្ចឹងវាដោះរហូតឯរៀលដាលរហូតបងប្អូនហើយអាដើមហ្នឹងគឺទៀតការវារិចច្រើនបងប្អូនអ្នកផ្កាហ្នឹងគឺគេថាវារិចស្អាតបងប្អូននេះវាអត់តន្តិចទេបងប្អូនអ្នកផ្កានេះតិចទៀតហ្នឹងវារិចខ្មុំមកច្រើនហ្មងហើយមើលអាដើមផ្កានេះហ่าបងប្អូនហើយវាដោះវាល្អវាអញ្ចឹងបងប្អូននេះខ្មុំមកតាមមកហ្នឹងមកមើលក្រេបលំអងហ្នឹងបងប្អូននេះហើយយើងដើរទៅមុខទៀតថាមានអីខ្លះនឹងជីស្គីបងប្អូនអាល្ងាចឡើងពួកគាត់មកជីស្គីដើមមកខាងនេះវិញគេដាំផ្កាច្រើនបងផ្កាកលាបច្រើនបងនេះសត្វផ្កាកលាបនេះចម្រុះពណ៌ហ្មងនេះមើលនេះអានឹងវារិចខ្លះអស់ហើយបងប្អូននេះញ៉ាំមកអត់តាន់នេះយកផ្កាយ៉ាងនេះ
ហើយដាំច្រើនហ្នឹងហើយមានដល់អាការកលាពណ៌សពណ៌ក្រហមអាការកលានេះនេះអាកលាពុយទូចโอเคยังมีแต่ประดังงั้นบ้านบ๊ายบาย